我们规定自己拿。ប្រុសមិនចោលស្រីស្អាតស្រីស្អាតមិនចោលលុយទៅស្អាតណាស់ដល់នៅចាញ់លុយដែរតែបានលុយដល់ខ្ចាច់ដែរអាប្រុសឲ្យឃើញស្រីស្អាតដល់ខ្ចាច់ដែរស្រីស្អាតពីឃើញលុយខ្ចាច់ទៀតតនេះអើយលុយលុយមួយណាមួយហ្នឹងទៅទៅបីម្នាក់ហ្នឹងក្បត់ជើងហាំទៅដល់យកឲ្យតាមច្រឡាំងគេអត់ហើយតែតែតដេកដល់ហើយអត់តែចេញមក3កន្លះតាខ្ញុំនឹងមកតលេសតាំងមើលគេយើងថ្ងៃនោះយើងអាចមើលគេលើញៀនមើលហើយជីអត់មានអស់សាំងដើម្បីចាក់សាំងទៅផ្ទះស្អែកខ្លាំងណាស់ចាំចាក់2លីត្រឥឡូវវាអស់ហើយយើងតែ1លីត្រចាក់2លីត្របានកន្លះឆ្នោតទៅតែមកគេចាក់មកសាំងម្លេះចោលមិនបាននៅវិញឆ្នោតនោះលីត្រូវរង្វាន់ម៉ូតូ CBR 1ឯងជិះទៅដែរត្រូវដែរដែរត្រូវដែរដែរត្រូវដែរដែរផងយកទៅលើមុនលើមុនត្រូវបានកោការមកកប៉ុងលើមុនទិញអស់$15ទៅគេចាក់រង្វាន់វាទូវិកោវាណីរង្វាន់ទូគេកោការនេះត្រូវកោការមកកប៉ុងហើយឡើងយកទៅមិនដល់ចាប់នៅសារតែសងចាnhưng mà đây chặt sáng lắm, chặt sáng cái tâm chặt ngon lắm. Cô cảm một bọn. Thầy coi nó, ấy cái mạng phone kia, comment kia ấy nó nhóm thầy bán coi pi cực phong. Mình bán thật ạ? Bán thật pi đòn. Còn mong cái bó là hát lại dân ghế giờ nó quá. Ừ. Lại dân ghế như bây riêng, tờ nó ảnh lắm. Nhưng đài thật không được tay ghế. Hay bán sửa bọt này. Bán sửa bọt mấy bán.นั่นน่ะគេមានរបបគេឲ្យទៅបôi anh à ngon Chạy.